ជនរបស់ជាតិនិងមន្ត្រីខ្លមមើលសិទ្ធិមនុស្សម្នាក់ទៀតត្រូវបានកម្លាំងចម្រុះរបស់រាជធានីភ្នំពេញចាប់ឃាត់ខ្លួននៅព្រឹកថ្ងៃពុធនេះខណៈពួកគេប្រមាណជាដប់នាក់ព្យាយាមដាក់ញាត់ជំរុញឲ្យរដ្ឋសភាបញ្ឈប់ក្រុមហ៊ុនបងខ្សាច់មួយនៅខេត្តកោះកុងដែលក្រុមអ្នកតវ៉ាអង្គថាសកម្មភាពបងខ្សាច់នោះបង្កផលប៉ះពាល់ដល់បរិស្ថាននិងមុខរបរនេសាទរបស់ប្រជាពលរដ្ឋជិត 300គ្រួសារ។យុវជនបីនាក់នោះជាសមាជិកចលនាអង្គការមេដាធម្មជាតិឈ្មោះដឹមគុណឌីសនចន្ទរានិងលោកចិត្រា ដែលធ្វើវិធីស្បត់គ្រប់គ្រងគណៈបពាជនកម្ពុជាមិនត្រូវបានអាញាធររៀងរៀងនឹងចាប់ខ្លួនទីតែខ្ញុំយល់ថានេះគឺជាការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិពីព្រោះពួកនិស្សិតនេះគាត់បានយកញាត់ទៅដាក់មានគោលដៅត្រឹមត្រូវយកដាក់ទៅដាក់នៅរដ្ឋសភាហើយបង្ការរៀងរៀងណាមួយដែលមិនអោយពួកគាត់យកទៅដាក់មានន័យថាការចាប់រំលោភស្ទីមនុស្សហើយបាទអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់អះអាងថាការចាប់ខ្លួនយ
ធ្វើការហែទៅស្ថានទូតសៀងហៅរីស្អីហ្នឹងខ្ញុំសួរថាហ្នឹងគាត់បានយ៉ាងណាមានដែលចូលរួមចំណែកក្នុងការជួយប្រឹក្សាយោបល់ដល់ក្រុមយុវជនទាំងអស់ឲ្យចេះគោរពច្បាប់បាទក៏ឡងទៅក្រុមអង្គការសង្គមស៊ីវិលច្រើនរយស្ថាប័នធ្លាប់តវ៉ាជំរុញឲ្យរដ្ឋាភិបាលទម្លាក់ចោលនៅសេចក្តីព្រៀងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលពួកគេយល់ថាច្បាប់នោះនឹងរឹតបន្តឹងសេរីភាពបញ្ចេញមតិអគ្គលេខាធិការនៃគណៈកម្មាធិការប្រព្រឹត្តកម្មលោកសួនប៊ុនសាក់លើកឡើងថាការចាប់ឃាត់ខ្លួនយុវជនដែលព្យាយាមយកញ៉ាត់ទៅដាររដ្ឋសភាដោយសន្តិវិធីនេះបង្ហាញថាសេរីភាពបញ្ចេញមតិនៅកម្ពុជាកំពុងស្ថិតក្នុងភាពព្រួយបារម្ភខ្លាំងខ្ញុំថាការចាប់ចឹងគឺនៅប្រហែលជាកាន់តែច្រើនជាងនេះពីព្រោះថានៅក្នុងអ្នកខ្លឹមសារនៃស្ក្រីពីងបច្ចុប្បន្នគឺពេញទៅដោយការហាម5គឺពេញទៅដោយដាក់ការដាក់បញ្ញត្តិទាក់ទងនឹងការបញ្ចេញមតិចឹងច្រើនដែរសកម្មជនចលនាមេដាធម្មជាតិបានឲ្យអ្នកសារព័ត៌មានដឹងមុនអាជ្ញាធរចាប់ឃាត់ខ្លួនថាគម្រោងដាក់ញត្តិរបស់ពួកគេទៅរដ្ឋសភានៅថ្ងៃនេះគឺគ្រាន់តែស្នើឲ្យក្រុមហ៊ុនបញ្ឈប់បូមខ្សាច់នៅស្រុកគ្រីសាកូខេត្តកោះកុងដែលពួកគេបញ្ជាក់ថាបានបង្កឲ្យបាត់បង់ព្រៃកោងកាងនិងប៉ះពាល់មុខរបរប្រជានេសាទជាង300គ្រួសារដែលពួកគេថាសកម្មភាពប៉ះពាល់នោះអាជ្ញាធរគ្មានការទប់ស្កាត់ឡើយយ៉ាងហោចណាស់យុវជន3នាក់និងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សម្នាក់ទៀតត្រូវបានកម្លាំងចម្រុះរបស់រាជធានីភ្នំពេញចាប់ឃាត់ខ្លួននៅព្រឹកថ្ងៃពុហាស់នេះគណៈពួកគេប្រមាណជា10នាក់ព្យាយាមដាក់ញត្តិជំរុញឲ្យរដ្ឋសភាបញ្ឈប់ក្រុមហ៊ុនបូមខ្សាច់មួយនៅខេត្តកោះកុងដែលក្រុមអ្នកតវ៉ាអាងថាសកម្មភាពបូមខ្សាច់នោះបង្កផលប៉ះពាល់ដល់បរិស្ថាននិងមុខរបរនេសាទរបស់ប្រជាពលរដ្ឋជិត300គ្រួសារយុវជន3នាក់នោះជាសមាជិកចលនាអង្គការមេដាធម្មជាតិឈ្មោះដឹមគុណឌីសនចន្ទរានិងលោកចិត្រាចំណែកឯមន្ត្រីព័ត៌មានរបស់សមាគមការពារសិទ្ធិមនុស្សអាត60ម្នាក់ទៀតដែលចុះឃ្លាំមើលគឺលោកដិតសុធីក៏ត្រូវសមត្ថកិច្ចឃាត់ខ្លួនដែរអភិបាលខណ្ឌដូនពេញលោកគូចម្រើនដែលចុះបញ្ជាផ្ទាល់អះអាងថាវិធីនៃការចាប់ខ្លួននោះដើម្បីរៀបចំសណ្ដាប់ធ្នាប់សាធារណៈមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សសមាគមអាត60លោកជីសុកសានដែលមានវត្តមាននៅកន្លែងកើតហេតុបង្ហាញការខកចិត្តពីវិធីនៃការនេះមន្ត្រីសិទ្ធិមនុស្សរូបនោះឲ្យដឹងថាការអនុវត្តច្បាប់នៅកម្ពុជាមិនស្មើភាពគ្នារវាងអ្នកគ្រប់គ្រងបកកណ្ដាលអំណាចនិងសកម្មជនការពារបរិស្ថានឬក៏សកម្មជនសិទ្ធិមនុស្សដទៃទៀតព្រោះតែយុវជនច្រើនរយនាក់ដែលធ្វើ
ើវិធីស្បត់គ្រប់ត្រគណៈបពាជីជនកម្ពុជាមិនត្រូវបានអាញាធររៀបរៀងនិងចាប់ខ្លួនទីតែខ្ញុំយល់ថានេះគឺជាការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិពីព្រោះពួកនិស្សិតនេះគាត់បានយកញត្តិទៅដាក់មានគោលដៅត្រឹមត្រូវយកដាក់ទៅដាក់នៅរដ្ឋសភាហើយបើការរៀបរៀងណាមួយដែលមិនអោយពួកគាត់យកទៅដាក់មានន័យថាការជាការរំលោភសិទ្ធិមនុស្សហើយបាទអ្នកនំពាកសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់អះអាងថាការចាប់ខ្លួនយុវជននាពេលនេះគ្មានការរើសអើងទីដែលលោកយល់ថាជាវិធានការច្បាប់ជាការជួបជុំមួយដល់ខុសច្បាប់ពីព្រោះគាត់ប្រមូលគ្នាដល់តែ200នាក់ដើម្បីធ្វើការជួបជុំធ្វើសម្ដែងមតិហើយនឹងគាត់ធ្វើការធ្វើយ៉ាងណារួមទាំងអង្គការនឹងក៏ដោយហេតុអីបានអង្គការស្អីគេនឹងគាត់អត់មានដែលចូលរួមចំណែកក្នុងការជួយប្រឹក្សាយោបល់ដល់ក្រុមយុវជនទាំងអស់ឲ្យចេះគោរពច្បាប់បាទកន្លងទៅក្រុមអង្គការសង្គមស៊ីវិលច្រើនរយស្ថាប័នធ្លាប់តវ៉ាជំរុញឲ្យរដ្ឋាភិបាលទម្លាក់ចោលនៅសេចក្តីព្រៀងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលពួកគេយល់ថាច្បាប់នោះនឹងរឹតបន្តឹងសេរីភាពបញ្ចេញមតិអគ្គលេខាធិការនៃគណៈកម្មាធិការប្រព្រឹត្តកម្មលោកសួនប៊ុនសាក់លើកឡើងថាការចាប់ឃាត់ខ្លួនយុវជនដែលព្យាយាមយកញត្តិទៅដាក់រដ្ឋសភាដោយសន្តិវិធីនេះបង្ហាញថាសេរីភាពបញ្ចេញមតិនៅកម្ពុជាកំពុងស្ថិតក្នុងភាពព្រួយបារម្ភខ្លាំងខ្ញុំថាការចាប់ចឹងចឹងគឺអ្នកប្រហែលជាកាន់តែច្រើនជាងនេះពីព្រោះថានៅក្នុងអ្នកខ្លឹមសារនៃសេរីភាពបច្ចុប្បន្នពុះពេញទៅដោយការហាម5ពុះពេញទៅដោយដាក់ការដាក់បញ្ញត្តិទាក់ទងនឹងការបញ្ចេញមតិចឹងច្រើនដែរសកម្មជនចលនាមេដាធម្មជាតិបានឲ្យអ្នកសារព័ត៌មានដឹងមុនអាញាធរចាប់ឃាត់ខ្លួនថាគម្រោងដាក់ញត្តិរបស់ពួកគេទៅរដ្ឋសភានៅថ្ងៃនេះគឺគ្រាន់តែស្នើឲ្យក្រុមហ៊ុនបញ្ឈប់បូមខ្សាច់នៅស្រុកគ្រីសាកោខេត្តកោះកុងដែលពួកគេបញ្ជាក់ថាបានបង្កឲ្យបាត់បង់ព្រៃកោងកាងនិងប៉ះពាល់មុខរបរប្រជានេសាទជាង300គ្រួសារដែលពួកគេថាសកម្មភាពប៉ះពាល់នោះអាញាធរគ្មានការទប់ស្កាត់ឡើយបាយអាពីព្រឹកបាញ់អត់យើងមកយើងមានបដាយើងមានល្អីសម្រាប់រែកខ្សាច់ដើម្បីបង្ហាញពីការលក់ខ្សាច់ខុសច្បាប់របស់ក្រុមហ៊ុនយួនដែលបងខ្សាច់ពីខ្មែរលក់ទៅសហបរិយប៉ុន្តែគេបានដករបស់យើងគេបានបណ្ដេញពួកយើងមិនឲ្យធ្វើនៅពេលនេះបាទហើយចុះអូននៅខាងនោះបាញ់ដែរបាទបាទយើងថ្ងៃនេះយើងជាសកម្មជនចលនាមេដាធម្មជាតិយើងចង់សម្ដែងការបំពេញចិត្តនៅមុខរដ្ឋសភាជាតិក្នុងការក្រសួងរែងធម្មពលដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនធ្វើអាជីវកម្មបូមសាច់នៅក្នុងខេត្តកោះកុងហើយក្រុមហ៊ុនទាំងនោះទៀតសោតគឺក្រុមហ៊ុនវៀតណាមដែលធ្វើអាជីវកម្មរែងបូមសាច់ខុសច្បាប់នៅក្នុងខេត្តកោះកុងហេតុអីបានខ្ញុំថាបូមសាច់ខុសច្បាប់ដោយសារឯកសារមួយចំនួនដូចជាឧទាហរណ៍ថាអាជ្ញាប័ណ្ណឃុំដងទឹកឯងប៉ុន្តែទៅបូមធ្វើអាជីវកម្មនៅក្នុងឃុំកោះពីស្រុកកោះកុងខេត្តកោះកុងអញ្ចឹងវិខុសនឹងនីតិវិធីនៅក្នុងអាជ្ញាប័ណ្ណហ្នឹងអញ្ចឹងចំណាមថាធម្មជាតិបញ្ញាថានឹងធ្វើយុទ្ធនាការបញ្ឈប់ការបងខ្សាច់ទូទាំងខេត្តកោះកុងតែម្ដងហើយសូមបញ្ជាក់ថាខ្សាច់មួយភាគធំត្រូវបាននាំចេញទៅក្រៅប្រទេសជាក់ស្ដែងនៅរបាយការណ៍របស់អង្គការ Global Witness បានបង្ហាញថានៅឆ្នាំ2011ខ្សាច់កម្ពុជាត្រូវបានលក់ទៅឲ្យប្រទេសសហបារីបាទយ៉ាងច្រើនចុះព្រឹកនេះអាជ្ញាធរគេបានធ្វើអ្វីខ្លះមកលើក្រមមេដាធម្មជាតិបាទពេលប្រហែលជាទុំម៉ោង6កន្លះទៅម៉ោង7គឺយើងមានឃើញប៉ូលីសប្រឆាំងប្រតិកម្មប្រតិកម្មហ្នឹងគឺមានជាច្រើនមែនទែនដាក់ប្រាស់នៅជុំវិញសភាអមិនអត់ឲ្យចលនាមេដាធម្មជាតិធ្វើសកម្មភាពនៅមុខរដ្ឋសភាហ្នឹងហើយបន្ទាប់មកក្រមសន្តិសុខខណ្ឌភ្នំពេញបានបង្ហាញពួកយើងមកម៉ៃមិនមានផ្ទះគំនៀងសកម្មជន
បស់យើងម្នាក់ដែរហើយមួយទៀតគាត់បានដកសម្ភារៈដូចជាបដាបដាហើយនឹងសម្ភារៈដែលយើងត្រូវតែដូចជាមានដូចជាខ្សាច់ហើយដាក់ខ្សាច់ហើយនឹងអញ្ញាតស្លោកមួយចំនួនហើយមានញាក់មួយទៀតអ្វីដែលសំខាន់គឺញាក់របស់យើងត្រូវបានអាជ្ញាធរដកហូតដល់គេចាត់ប្រកាន់ថាយើងខុសច្បាប់ប៉ុន្តែជាក់ស្ដែងនៃកម្មភាពមួយចំនួនដែលយើងធ្វើនៅក្នុងមូលរដ្ឋភាពគឺជាសិទ្ធិសេរីភាពរបស់ជាប្រជាពលរដ្ឋខ្មែរហើយវាពិសេសយុវជនយើងគឺយើងចង់ឲ្យមានសង្គមលទ្ធិជាតិពិតប្រាកដនៅក្នុងប្រទេសកម្ពុជាប៉ុន្តែឥឡូវអាជ្ញាធរធ្វើអញ្ចឹងហាក់បីដូចជាបង្ហាញថាលទ្ធិជាតិនៅក្នុងកម្ពុជាគឺប្រៀបដូចជាស្រោមទេវាអត់មានទេខាងក្នុងគឺផ្ដាច់ការមែនទេបាទបាទជំរាបសួរលោកមេឃហើយបាទបាទជំរាបសួរអឺព្រឹកមិញហ្នឹងតើគេប្រើអ្វីខ្លះមកលើកបងបាទខ្ញុំគិតថាវាជារឿងមួយដែលមិនល្អចំពោះខ្ញុំដែលជាសកម្មជនព្រោះថាខ្ញុំធ្វើអ្វីគ្រប់យ៉ាងដើម្បីខ្មែរខ្ញុំចង់បកស្រាយអង្គថាវាមានបំពាក់ព័ត៌មានបរិស្ថានតែក្នុងថ្ងៃនេះបន្តហ្នឹងយើងជាសកម្មជន3នាក់ហ្នឹងដែលមកដាក់គ្រាន់តែដាក់ញាក់តែប៉ុណ្ណោះហើយរដ្ឋសភាគឺជាបេះដូងនៃលទ្ធិជាតបតៃរបស់ប្រជាជាតិកម្ពុជាក៏ប៉ុន្តែមិនតែប៉ុណ្ណោះបែរជាប្រើអំពើសាមលើពួកខ្ញុំហើយជាសកម្មជនវាអត់សមទេព្រោះថាវាអាចបង្ហាញថាប្រទេសកម្ពុជាកំពុងតែធ្លាក់ចុះខ្លាំងមែនតើហើយវាជារូបភាពមួយហើយធ្វើឲ្យប្រទេសកម្ពុជាហ្នឹងក៏ហកគេថាប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យសូម្បីតែមករដ្ឋសភាខ្លួនឯងផ្ទាល់ក៏បង្ក្រាបមកលើខ្ញុំតែក៏ខ្លួនខ្ញុំទៀតណាតើខ្ញុំខុសអីទៅវាគ្រាន់តែជាសិទ្ធិរបស់ខ្ញុំតើជាមួយក៏ខ្ញុំបកស្រាយអកំបាំងរបស់គាត់របស់គាត់ហ្នឹងធ្វើអញ្ចឹងមកលើខ្ញុំគឺខ្ញុំអត់សូវសប្បាយចិត្តឬណាមួយទៅខ្ញុំនៅតែបញ្ញាចិត្តធ្វើតែគាត់ខ្ញុំមកច្រើនជាងនឹងទៀតថ្ងៃហ្នឹងខ្ញុំមកតែ3នាក់ឯងអនាគតទៅវានឹងអាចមកច្រើនជាងនឹងទៀតក្នុងរយៈពេលដ៏ខ្លីខ្ញុំថាមិនគឺចឹងព្រោះថាខ្ញុំធ្លាប់ធ្វើសកម្មភាពនៅក្នុងក្រុមហ៊ុនពេញខ្ញុំធ្វើទៅតាមនីតិវិធីច្បាប់ហ្នឹងបើសិនជាបង្ក្រាបមកលើខ្ញុំបង្ក្រាបខ្ញុំអត់ហាមគាត់ទេបើសិនជាខ្ញុំគ្រប់ទៅលើច្បាប់ក៏ប៉ុន្តែអាជ្ញាធរខ្លួនឯងផ្ទាល់មកសន្និសីទដូនពេញខ្លួនឯងផ្ទាល់ដែលមិនគ្រប់ច្បាប់ព្រោះថាច្បាប់ក្នុងប្រទេសកម្ពុជាសន្និសីទដែលវាយទៅលើសកម្មជនឬមកវាយទៅលើប្រាំអំពើសាមមកលើប្រជាជនខុសច្បាប់បាត់ហើយខុសនឹងច្បាប់ប្រមត្តនរបស់សន្តិសុខបាត់ហើយបើសិនណាសុខគេវិញគេដកចោលបាត់ហើយបើសិនណាប៉ះពាល់មកលើសកម្មជនឬមកកង្វៃមកលើខ្ញុំដែលជាសកម្មជនអញ្ចឹងខ្ញុំសូមជម្រាបសារព័ត៌មានថាថ្ងៃហ្នឹងគឺយើងហ្នឹងបတ်ជាមកពេញទូនាទីរបស់ពួកយើងដែលជាសកម្មជនក៏ដូចជាប្រជាពលរដ្ឋក៏ប៉ុន្តែអាជ្ញាធរទេដែលប្រើអំពើសាមមកលើយើងអញ្ចឹងយើងពិតជាសោកស្ដាយនៅអ្វីដែលគេបានធ្វើទៅពួកយើងជួយអូជួយមិញហើយឥឡូវតើថាបានទៅថាបានទៅក្រឡាក្រុងតា